តម្លៃត្រឹមតែ2600ជាងទេបងប្អូនសាប់អត់ច្រឡំទេអ្វីដែលកាន់តែពិសេសទេនោះវាមកជាមួយនឹងបែប LED គឺច្បាស់ត្រជាក់ភ្នែកមែនតើជាមួយនឹង ហ្វ្រាំង ABS ដែលជាប្រភេទហ្វ្រាំងដែលគេបំពាក់ទៅលើម៉ូតូថ្លៃថ្លៃថ្លៃប៉ុណ្ណឹងគឺមានពន្ធអត់គឺមានត្រឹមត្រូវបងប្អូនបងប្អូនបាច់បារម្ភនោះទេហើយចំពោះការប្រើប្រាស់សាំងវិញ1លីត្រគឺជិះបានរហូតដល់40ទៅ50គីឡូម៉ែត្រសម្រាប់ផ្លូវធម្មតានិងល្បឿនធម្មតាហើយចំពោះការធានាទៅលើម៉ាស៊ីនវិញរយៈពេល3ឆ្នាំទៅលើបញ្ហាម៉ាស៊ីនសម្រាប់គ្រឿងបន្លាស់វិញគឺយើងមានគ្រប់គ្រាន់បងប្អូនបាច់បារម្ភទេអាចរកទិញបានតូ AGV នៅពេលបច្ចុប្បន្ននេះគឺមានការចាប់អារម្មណ៍ខ្លាំងមែនទែនមិនថាបងប្អូននៅតាមបណ្ដាខេត្តឬក៏រាជធានីភ្នំពេញដោយសារតម្លៃរបស់វាគឺទាបខ្លាំងមែនទែនគឺត្រឹមតែ2600ជាងទេដោយបានបញ្ជាក់ខាងលើអញ្ចឹងតម្លៃប៉ុណ្ណេះកម្លាំងម៉ាស៊ីនធំបែបនេះរូបរាងបែបទាន់សម័យបែបនេះខ្ញុំជឿថាបងប្អូនកំពុងតែពិចារណាហើយអញ្ចឹងសម្រាប់ម៉ូតូមួយម៉ូដែលនេះខ្ញុំគិតថាវាស័ក្តិសមមែនទែនសម្រាប់អតិថិជនដែលគាត់មានប្រាក់ថវិកាមកល្មមប៉ុន្តែចង់បានប្រភេទម៉ូតូដែលមានរូបរាងទាន់សម័យនិងកំពុងតែពេញនិយមកម្លាំងម៉ាស៊ីនធំរហូតដល់ 150cc ទីនោះបងប្អូនអាចពិចារណាបានជាមួយនឹងប្រភេទម៉ូតូ AGV នេះបងប្អូនអាចរកទិញបានឬក៏បង់រំលោះបាននៅតែហាងទូតសហតែមួយគត់ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវ274សង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញអូបច្ចេកតិចម៉ូតូរបស់យើងគឺមានច្រើនពណ៌សម្រាប់បងប្អូនអាចជ្រើសរើសបានអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.